ណាថ្វាយគុំព្រះអង្គគ្រូគ្រប់អង្គដល់ពូញាតិញោមណានេះបង្ហាញពីកម្លាំងខ្យល់ដែលវាមូលបំបាក់កដើមឈើដើមនេះដើមកគីណាព្រោះជាប្រភេទដើមស្វិតខុនក៏ប៉ុន្តែអានុភាពរបស់ខ្យល់មិនធម្មតាទេណាគឺដើមនេះមែនទែនធំជាងកសបទៀតណាប៉ុន្តែនេះកាច់បំបាក់មូលយកតែម្ដងមិនត្រឹមតែបាក់មកហើយក៏បានលេបតបាក់នៅអាគារមួយខ្នងហៅថាសាលាទឹកណាសាលាមាត់ទឹកសាលាកន្លែងពីអតីតកាលមកគឺជាកន្លែងជុំបោកផ្អោរែកទឹកក្នុងហ្នឹងណាបងឥឡូវនេះគឺបាននៃគគីហ្នឹងគឺថាក្រោយពីភ្លៀងមួយមេណាសន្ទះផងខ្យល់ផងក៏បាក់ដើមគគីពាក់កណ្ដាលនោះក៏បាក់ទាំងសាលាមាត់ទឹកហ្នឹងយើងហៅថាសាលាឆទៀនក៏បានដែរនេះបងណាឃើញជាស្ដែងគឺថា តិច ដាច់យកតែម្ដងបងណាមូលដូចជាមូលហើយឈើហ្នឹងមិនមែនឈើអន់ទេបងណាប្រភេទឈើណាប់ដែរប៉ុន្តែมันអាចទប់កម្លាំងខ្យល់បានណាណាអរគុណណាថ្វាយគុំនឹងចម្រើនពរ។